បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ត្រាសែហើយវីដេអូនេះដែរត្រាសែសូមធ្វើការចែករំលែកដល់ពុកម៉ែបងប្អូនទាំងអស់គ្នាអំពីរបៀបក្នុងការធ្វើថ្នាំធម្មជាតិសម្រាប់កម្ចាត់ស្មៅដែលដុះនៅក្នុងចម្ការរបស់បងប្អូនបាទដើម្បីកុំឲ្យខាតពេលវេលាយូរត្រាសែសូមធ្វើបង្ហាញចែករំលែកដូចតទៅចំពោះវត្ថុធាតុផ្សំក្នុងការយកមកប្រើប្រាស់ដើម្បីផលិតថ្នាំនេះទី1គឺយើងត្រូវការទឹកធម្មតាចំនួន10លីត្រទី2គឺយើងត្រូវការអំបិលចំនួន1គីឡូក្រាមទី3យើងត្រូវការសាប៊ូលាងចានចំនួន1ស្លាបព្រាបាយនិងជាចុងក្រោយគឺយើងត្រូវការទឹកផ្អាប់ឬក៏មេ GEM ចំនួនកន្លះលីត្រចំពោះពុកម៉ែបងប្អូនដែលមិនមានមេ GEM បងប្អូនអាចប្រើប្រាស់ទឹកផ្អាប់ដែលទឹកផ្អាប់នេះគឺយើងបានមកពីទឹកដែលយើងផ្អាប់បន្លែឬក៏កាកសំណល់ផ្ទះបាយឬក៏ផ្លែឈើសម្បកផ្លែឈើជាដើមដែលពុកម៉ែបងប្អូនត្រូវប្រមូលកាកសំណល់ផ្ទះបាយបន្លែឬក៏សម្បកផ្លែឈើនេះត្រាំទឹកឲ្យបានយ៉ាងតិច7ថ្ងៃទើបយើងអាចច្រោះយកទឹកដែលយើងត្រាំបន្លែផ្លែឈើឬក៏កាកសំណល់ផ្ទះបាយនេះយកមកប្រើប្រាស់ធ្វើជាទឹកផ្អាប់នេះបានបាទចំពោះរបៀបក្នុងការធ្វើថ្នាំនេះគឺងាយស្រួលទេដោយពុកម៉ែបងប្អូនគ្រាន់តែប្រមូលយកវត្ថុធាតុដើមដែលត្រាសែបានបង្ហាញពីខាងដើមយកមកលាយចូលគ្នារួចហើយកូរឲ្យសព្វហើយអាចយកទៅបាញ់នៅលើស្មៅផ្ទាល់តែម្ដងចំពោះថ្នាំនេះគឺពុកម៉ែបងប្អូនអាចប្រើសម្រាប់បាញ់ដើម្បីកម្ចាត់ស្មៅនៅក្នុងចម្ការផ្សេងប៉ុន្តែយើងមិនអាចយកទៅប្រើប្រាស់នៅលើដំណាំស្រូវបានទេហើយពេលវេលាដែលល្អក្នុងការប្រើប្រាស់ប្រភេទថ្នាំធម្មជាតិនេះគឺពុកម៉ែបងប្អូនគួរតែបាញ់នៅពេលដែលថ្ងៃកំពុងតែក្តៅខ្លាំងចន្លោះពីម៉ោង11ដល់ម៉ោង2ជាដើមបាទចំពោះការធ្វើបទបង្ហាញចែករំលែករបស់ត្រាសែបានបញ្ចប់ហើយត្រាសែក៏សូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលតាមដានវីដេអូមួយនេះជួបគ្នាបន្តទៀតនៅវីដេអូក្រោយសូមអរគុណ